សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងជជែកគ្នាអំពីការសន្ទនាអំពីការណាត់ជួបជាមួយគ្រូពេទ្យនិងការទៅទទួលសេវាកម្មព្យាបាលនៅមន្ទីរពេទ្យអូខេនេះគឺជាការសន្ទនារវាងអ្នកទទួលភ្ញៀវជាមួយនឹងអ្នកជំងឺដែលណាត់ជាមួយគ្រូពេទ្យអូខេអញ្ចឹងពេលដែលអ្នកជំងឺបានខលទៅមន្ទីរពេទ្យហើយអ្នករីសេបសិននេះគឺរីសេបសិននេះខ្ញុំសេអសកាត់reception នេះទទួលទូរស័ព្ទហើយនិយាយថា Hello this is Sochiet clinic may I help you ខ្ញុំដាក់ឈ្មោះ clinic Sochiet ទៅចុះដើម្បីឲ្យងាយស្រួលចាំ Hello this is Sochiet clinic may I help you អញ្ចឹង Hello នឹងបើប្រែថាជំរាបសួរអានឹងភាសានិយាយទូរស័ព្ទ this is Sochiet clinic នេះគឺជាមន្ទីរព្យាបាលសុជាតិមន្ទីរព្យាបាលឈ្មោះសុជាតិអញ្ចឹងណា may I help you តើមានអីឲ្យខ្ញុំជួយទេឬក៏តើលោកអញ្ជើញមានការអ្វីដែរអញ្ចឹងណាអញ្ចឹងអ្នកជំងឺគាត់ដែលទេម៉ណាត់ហ្នឹងគាត់ថា I'd like to make an appointment with Dr. Sawan on Sunday morning ដោយសារតែអ្នកជំងឺគាត់ស្គាល់លោកគ្រូពេទ្យស្រាប់ហើយអញ្ចឹងគាត់ចង់ជួបពីគ្រូជាមួយលោក Dr. ឈ្មោះ Sawan តែម្ដងអញ្ចឹងគាត់ថា I'd like to make an appointment with Dr. Sawan on Sunday morning អញ្ចឹងបបប្រែថាខ្ញុំសូមធ្វើការណាត់ជួបជាមួយដុកទ័រសុវណ្ណលោកគ្រូពេទ្យសុវណ្ណនៅថ្ងៃព្រឹកថ្ងៃច័ន្ទអូខេ I'd like to make an appointment with Dr. Sawan on Sunday morning ខ្ញុំសូមធ្វើការណាត់ជួបជាមួយដុកទ័រសុវណ្ណនៅព្រឹកថ្ងៃច័ន្ទអញ្ចឹងរីសេសនេះអ្នកទទួលភ្ញៀវនឹងគាត់ថា What time do you want to see him to see ស្មើនឹង to meet ណា what time do you want to see him និង what ឬក៏ what time do you want to meet him ស្មើគ្នាដែរ see នឹង meet អញ្ចឹងបើប្រែថាតើលោកចង់ណាត់ជួបគាត់នៅម៉ោងប៉ុន្មាន what time do you want to see him តើលោកចង់ណាត់ជួបគាត់នៅម៉ោងប៉ុន្មានអញ្ចឹងអ្នកជំងឺគាត់ថា is 9:30 am work well for him okay is 9:30 am works well for him យ៉ាងពាក្យថា work well មានន័យថាល្អសម្រាប់គាត់ឬក៏មានន័យថាគាត់អត់មានជាពាក់វៈវិនឬក៏រវល់ណាត់ជាមួយគេផ្សេងអញ្ចឹងណាអញ្ចឹង is 9:30 am works well for him តើម៉ោង9កន្លះល្អសម្រាប់គាត់ទេឬក៏តើម៉ោង9កន្លះគាត់ទំនេរទេអាត្រៃនេះមានន័យអញ្ចឹងណាអូខេអញ្ចឹងតទៀតអញ្ចឹងអ្នកជំងឺគាត់និយាយម្ដងreception នេះគាត់និយាយឆ្លើយមកវិញថា a moment please កាលសូមចាំមួយផ្លែតបាទ I'm sorry the doctor is booked until 10:30 I'm sorry the doctor is booked until 10:30 អញ្ចឹង a moment please បងប្រែថាសូមចាំមួយផ្លែតអញ្ចឹងគាត់ឲ្យអ្នកជំងឺដែល call មកនឹងរងចាំមួយផ្លែត I'm but ឬហើយបានក៏ប្រាប់ថា I'm sorry ឲ្យខ្ញុំសុំទោស the doctor is booked លោកគ្រូពេទ្យបានជាប់ណាត់ until 10:30រហូតដល់ម៉ោង10កន្លះអញ្ចឹងពាក្យ book ស្មើពាក្យនឹង made appointment already មានថាគាត់ត្រូវបានគេកក់ម៉ោងនឹងហើយអញ្ចឹងណាអញ្ចឹង the doctor is booked until 10:30លោកគ្រូពេទ្យត្រូវបានគេកក់រហូតដល់ម៉ោង10កន្លះឬក៏លោកគ្រូពេទ្យមានណាត់រហូតដល់ម៉ោង10កន្លះទៅហើយអញ្ចឹងបាទក៏សួរ are you available at 10:45 am are you available បើប្រែថាតើអ្នកទំនេរ at 10:45 am តើអ្នកទំនេរនៅម៉ោង10:45ទេអញ្ចឹងណានេះគឺជាការបកប្រែខ្ញុំបកប្រែរួចហើយអញ្ចឹងអ្នកជំងឺគាត់ថា yes I'm available អញ្ចឹងអ្នកជំងឺគាត់ថា yes I'm available បើបែរតែបាទខ្ញុំទំនេរ so please book for me at 10:45 am ដូច្នេះសូមកក់ម៉ោងកក់ឲ្យខ្ញុំនៅម៉ោង10កន្លះឬក៏សូមធ្វើការណាត់ឲ្យខ្ញុំនៅម៉ោង10:45នាទីអូខេរួចហើយ receptionist អ្នកទទួលភ្ញៀវគាត់និយាយបន្តទៀតថា may I have your name please may I have your name please អញ្ចឹង may I have your name please ស្មើនឹង what is your name please បើប្រែថាខ្ញុំសុំឈ្មោះរបស់លោកបានទេឬក៏តើលោកឈ្មោះអ្វីហេតុអីបានគេសួររកឈ្មោះដោយសារតាពេលណាត់គេដាក់ឈ្មោះទៅដើម្បីឲ្យដឹងថាតើម៉ោងណាគេត្រូវជួបអ្នកណាជួបអ្នកណាអញ្ចឹងដល់ពេលគេមករកគេងាយស្រួលសួរថាតើឈ្មោះអីឲ្យឈ្មោះនេះអញ្ចឹងនៅម៉ោងនេះនៅម៉ោងនោះអីអញ្ចឹងទៅពេលខ្លះយើងភ្លេចម៉ោងដែរអូខេអញ្ចឹង may I have your name please តើខ្ញុំអាចសុំឈ្មោះរបស់លោកបានទេឬក៏តើលោកឈ្មោះអីបើជាទូទៅខ្មែរយើងនិយាយថាបងខ្ញុំសុំឈ្មោះបងតិចបានទេអញ្ចឹងដើម្បីយើងកត់ឈ្មោះទុកក្នុងម៉ោងតារាងកាលវិភាគរបស់គាត់ទៅ
អញ្ចឹងអ្នកជំងឺក៏ប្រាប់ថាអំសុភត្រាច័ន្ទហើយសំទោសដែលខ្ញុំដាក់ឈ្មោះតកូលខាងក្រោយខ្មែរយើងគេដាក់ច័ន្ទសុភត្រាអញ្ចឹងណាប៉ុន្តែខ្ញុំដាក់អំសុភត្រាច័ន្ទអញ្ចឹងទៅអញ្ចឹងខ្ញុំឈ្មោះសុភត្រាច័ន្ទមែនតែសុភត្រាត្រកូលច័ន្ទអញ្ចឹងទៅโอเคតទៅទៀតអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានសូមកុំភ្លេចជួយចុច like បើអ្នកទាំងអស់គ្នាគិតថាមេរៀននឹងមានសារៈសំខាន់ហាឬក៏ល្អសូមកុំភ្លេចជួយចុច subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីថ្មីជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់នៅពេលដែលទទួលបានព័ត៌មានហើយអ្នកទទួលភ្ញៀវគាត់បញ្ជាក់អំពីការណាត់នឹងអញ្ចឹង I confirm your appointment ខ្ញុំសូមបញ្ជាក់នៅការណាត់ជួបរបស់អ្នកon sunday នៅថ្ងៃអាទិត្យ at 10:45 នៅម៉ោង 10:45 with Dr. Sovan ជាមួយលោកគ្រូពេទ្យ Sovan អូខេអញ្ចឹងជាទូទៅអញ្ចឹងឯងនៅពេលដែលគេណាត់ជួបហើយខាងអ្នកទទួលភ្ញៀវឬក៏ខាងដែលអ្នកណាត់ជួបនឹងគេបញ្ជាក់ប្រាប់ថាម៉ោងណានៅពេលណាដើម្បីឲ្យយើងចងចាំកុំឲ្យភ្លេចព្រោះជួនកាលយើងណាត់ហើយយើងភ្លេចអញ្ចឹងទៅ Thank you អរគុណច្រើនសូមអរគុណរួចហើយreception នេះអ្នកទទួលភ្ញៀវនឹងគាត់និយាយបន្តទៀតថា do you have any other question តើអ្នកមានសំណួរអ្វីផ្សេងទៀតទេឬក៏តើលោកមានសំណួរអ្វីផ្សេងទៀតទេអញ្ចឹងអ្នកជំងឺគាត់ថា no thank មិនមានទេទេអត់មានទេឬក៏អត់មានទេអរគុណអូខេដល់ថ្ងៃអាទិត្យគាត់ត្រូវទៅព្យាបាល Sunday morning ដល់ថ្ងៃអាទិត្យគាត់ត្រូវព្យាបាលនៅម៉ោង10អូខេអញ្ចឹងពេលដែលអ្នកជំងឺទៅដល់អ្នកជំងឺក៏ដើរទៅរកកន្លែងអ្នកទទួលភ្ញៀវកន្លែងទទួលភ្ញៀវហ្នឹងគាត់ចាប់ផ្ដើមប្រាប់គេថា I come to receive a treatment I come to receive a treatment អញ្ចឹង treatment ហ្នឹងបើប្រែថាព្យាបាលអញ្ចឹងបើប្រែថាខ្ញុំមកដើម្បីព្យាបាលជំងឺឬក៏ខ្ញុំមកដើម្បីទទួលការព្យាបាលយើងអាចនិយាយថាខ្ញុំមកដើម្បីទទួលការព្យាបាលក៏បានគឺខ្ញុំមកដើម្បីទទួលការព្យាបាលជំងឺអញ្ចឹងនិយាយថា I come to receive a treatment គាត់ប្រាប់អញ្ចឹងហើយអ្នកទទួលភ្ញៀវរីសេបសិននេះនឹងគាត់បានសួរ Did you make an appointment ពួកគាត់អត់ស្គាល់ឈ្មោះឬក៏អត់ស្គាល់មុខទេថាតើអ្នកណាជាអ្នកណាអញ្ចឹងគាត់សួរអ្នកជំងឺនឹងតែម្ដងថា Did you make an appointment តើលោកមានបានធ្វើការណាត់ដែរឬទេ Did you make an appointment តើលោកមានបានធ្វើការណាត់ទេអញ្ចឹងអ្នកជំងឺគាត់បាននិយាយថា Yes I did បាទខ្ញុំបានណាត់ហើយ My appointment is at 10:45អញ្ចឹងការណាត់ជួបរបស់ខ្ញុំគឺនៅម៉ោង 10:45 នាទីដល់គាត់ប្រាប់អញ្ចឹងហើយ receptionist គាត់ក៏គាត់សួរថា What is your name please What is your name please គាត់សួរម្ដងទៀតថាតើលោកឈ្មោះអ្វីដែរโอเค what is your name please តើលោកឈ្មោះអ្វីដែរអូខេអញ្ចឹងអ្នកជំងឺគាត់ប្រាប់ថា I am សុភត្រាច័ន្ទខ្ញុំមានឈ្មោះថាសុភត្រាច័ន្ទអញ្ចឹងណាគាត់ប្រាប់គេថាឈ្មោះដល់ពេលគាត់ប្រាប់អញ្ចឹងទៅអ្នកទទួលភ្ញៀវនេះគាត់ងាយស្រួលក្នុងការរកព័ត៌មានអញ្ចឹងគាត់រកមើលថាអូខេតើម៉ោងសុភត្រាច័ន្ទនៅម៉ោងណាម៉ោងណាព្រោះគាត់ពេលដែលគាត់មើលឃើញហើយគាត់ប្រាប់មកវិញថាអញ្ចឹងពេលដែលអ្នកជំងឺប្រាប់ឈ្មោះហើយគាត់ថា wait a minute please សូមរងចាំមួយផ្លែតអូខេ wait a minute please I check the schedule ខ្ញុំឆែកមើលកាលវិភាគខ្ញុំឆែកមើលកាលវិភាគសិនតើមានឈ្មោះបងអត់អញ្ចឹងណាគាត់ឆែកហើយគាត់ឃើញ yes your appointment is at 10:45 am with Dr. Sovan អូខេអញ្ចឹងចាការណាត់ជួបរបស់លោកគឺនៅម៉ោង 10:45 នាទីជាមួយលោកគ្រូពេទ្យសុវណ្ណអូខេអញ្ចឹង yes your appointment is at 10:45 អញ្ចឹងចាការណាត់ជួបរបស់លោកគឺម៉ោង 10:45 នាទី with Dr. សុវណ្ណជាមួយលោកគ្រូពេទ្យសុវណ្ណអញ្ចឹង That's correct អ្នកជំងឺគាត់បាននិយាយថា That's correct នឹងបបប្រែថាត្រូវហើយត្រូវយ៉ាងម៉េចត្រូវហើយនឹងគាត់ថាគាត់បានណាត់ជាមួយលោកគ្រូពេទ្យសុវណ្ណនៅម៉ោង 10:45 អញ្ចឹងណារួចហើយអ្នក receptionist អ្នកទទួលភ្ញៀវនឹងក៏បាននិយាយបន្តទៀតថា please wait here until we call your name អញ្ចឹង please wait here until your name អញ្ចឹង
Please wait here បបតាសូមរងចាំនៅទីនេះ until we call your name រហូតដល់ពួកយើងហៅឈ្មោះរបស់លោកអញ្ចឹងទោះបីជាគាត់មានការណាត់មែនប៉ុន្តែគ្រូពេទ្យគាត់មានចាក់ជាប់ជាមួយនឹងអ្នកជំងឺមុនអញ្ចឹងគាត់នៅព្យាបាលអ្នកជំងឺមុនរួចនៅពេលដែលគាត់ចប់ហើយដល់វេនសុភត្រាអញ្ចឹងគាត់គេនឹងហៅសុភត្រាដល់វេនលោកហើយអញ្ចឹងសុភត្រាត្រូវចូលទៅព្យាបាលនឹងតែម្ដងអរគុណដែលបានសិក្សាមេរៀននេះជាមួយគ្នាសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានមេរៀនជាច្រើនទៀតខ្ញុំមានមេរៀនជាច្រើនដូចជាមេរៀនបកប្រែកាសែតមេរៀនពាក្យថ្មីៗមេរៀនសន្ទនានិងប្រយោគសន្ទនាជាច្រើនទៀត